ចឹងបានចេះតែរំលឹកឲ្យពុទ្ធបរិស័ទយើងជ្រាបថារឿងមនុស្សទេវតាអីទាំងអស់ហ្នឹងណាដែលជាប់អាល័យជាប់ជំពាក់ជាមួយនឹងអ្វីអ្វីក្នុងលោកហ្នឹងណាវាមិនមែនថារបស់ទាំងអស់ហ្នឹងវាធ្វើឲ្យសត្វលោកជាប់ជំពាក់អីប្រកាយប្រកាន់អីមិនអាចដោះស្រាយបានមិនមែនទេហ្នឹងឯងឲ្យតែយើងដឹងថាវាដោយសារអាសាទៈដែលសោយអារម្មណ៍ហ្នឹងវាមានសុខសោមនស្សក្នុងការសោយអារម្មណ៍ដែលសត្វលោកជាប់ជំពាក់ក្នុងភព3ហ្នឹងជាប់ដោយការសោយអារម្មណ៍ហ្នឹងឯងអត់មានអាសាទៈទេគឺអត់មានសត្វលោកជាប់ជំពាក់នឹងអីទាំងអស់សរុបទាំងអស់ហ្មងតែអត់មានការជាប់ជំពាក់ក្នុងភពទេកាលណាបើអត់មានអាសាទៈទេអញ្ចឹងយើងរកឃើញរកឃើញទៅយើងមិនចាញ់បោកអាសាទៈហ្នឹងក្នុងការដែលសោយអារម្មណ៍ហ្នឹងកំណត់ត្រឹមតែជាវេទនាដែលសោយអារម្មណ៍ដល់ហើយរលឹករឿយរឿយដោយសតិណសតិប្បដ្ឋានហ្នឹងគឺវេទនានុបស្សនាសតិប្បដ្ឋានចឹងប៉ុណ្ណា។